check the mic and make sure it sound right boys <coughs> សួស្តីបងប្អូនដែលបានចូលមើលទស្សនាទាំងអស់គ្នានឹងឯងដូចតែវីដេអូពីខាងដើមដែលបងប្អូនបានចូលមើលទស្សនាបានឃើញហើយគឺជាការធ្វើតេស្តហើយនឹងការបើកសារលបងទៅលើពពុរជន Fort Ford ដែលបងប្អូនបានឃើញនេះគឺជាពពូ Ford Ranger តែម្ដងហើយក៏មានការបាយធ្លាយវីដេអូនៃការបើកទេសចរលបងតាមប្រមាញបានពីទេសចរនៃបរិឡានក៏ដូចជាអ្នកកសែតមួយចំនួនផងដែរដែលធ្វើការបើកទេសចរលបងនៅក្នុងប្រទេសថៃតែម្ដងតេតិនតឹងប្រភេទរយុន Ford Ranger នឹង អ <tay> ត់តែម្ដងតែយើងមិនតន់ដឹងប្រកាសថាពពុះ Forerunner នឹងជាប្រភេទ Waltrak XLT ឬក៏ប្រភេទ XLS ឬក៏យ៉ាងណាទេក៏ប៉ុន្តែតម្រងនៃខាងមុខរបស់វានិងរូបរាងខាងក្រៅរបស់វាយើងមើលទៅហាក់បីដូចជាពពុះ S150 ផងដែរហើយតាមការលិខិតឬតាម website បរទេសជាច្រើនក៏មានការតាមប្រមាណរូបថតបានដែរនៃការបើកតេសស ᅡ នដបងក៏ដូចជាការឡើងភ្នំ ចោះចំណោតដើម្បីសាកល្បងនៅបច្ចេកបច្ចេកទេសក៏ដូចជាបច្ចេកវិទ្យាដែលគេបានបំភាក់ទៅលើពពូ Ford Ranger ហើយពាក្យស្លោកដែលគេបានបំភាក់ទៅលើរថយន្តនៅពេលដែលបើកសាកល្បងគឺគេដាក់ថា New Generation Ranger ឬក៏ Ranger New Generation មានន័យថា Ranger បានធ្វើការកែប្រែ នៅលក្ខណៈពិសេសជាច្រើនហើយក៏ដូចជាគ្រឿងបរិខាកាតបតាញទាំងខាងក្នុងទាំងខាងក្រៅផងដែរតាមមើលទៅសម្រាប់ version ដែលបានបង្ហាញនេះវាពិតជាអស្ចារ្យណាស់ហើយទោះបីយ៉ាងណាយើងចាំតាមតាមដានទេសនាទាំងអស់គ្នាបានផងដែរនឹងធ្វើការដាក់បង្ហាញជាផ្លូវការជាលក្ខណៈ international អរតាម uh, website អនរជាតិក៏ដូចជ uh, ាតាម YouTube តាមអ្វីផ្សេងៗនឹងធ្វើការបង្ហាញជាលក្ខណៈ debate នៅក្នុងថ្ងៃទី24ផងដែរដែលគេនឹងបង្ហាញនៅ Next Generation របស់ Range Rover នឹងតែម្ដងអញ្ចឹងបងប្អូនអាចចូលទៅក្នុងគេហទំព័ររបស់ Ford International ឬក៏ website របស់ Ford អ្វីផ្សេងៗហ្នឹងក៏មានការសព្វស្ាយក៏ដូចជាការចែកចាយនៃការដាក់បង្ហាញផងដែរ ហើយតកតនឹងទំហំម៉ាស៊ីនមានការចែកវែងយាយតតគ្នាជាច្រើនថាទំហំម៉ាស៊ីនរបស់វាអាចមានលទ្ធផលដល់3ជម្រើសបាទគឺវិញមានប្រភេទម៉ាស៊ីន4ហើយនិងម៉ាស៊ីន6ម៉ាស៊ីន4មានមួយប្រភេទដែលមានទំហំរបស់វាគឺ2.3ប្រភេទម៉ាស៊ីន4ហើយសម្រាប់ម៉ាស៊ីន6មានចម្រើសទំហំម៉ាស៊ីន2.7ហើយនិង3.0ផងដែរ តើតူបាយយ៉ាងណានេះវាគាត់ជកាបាយធ្លាយតាមរយៈបណ្ដាញហើយនៅ website ផ្សេងផ្សេងដែលជាអ្នកសរសេរបណ្ដាញពលរដ្ឋអំពីフォតឬក៏អំពីរត្យនទូទៅពលរដ្ឋដែលច្បាស់ការក្រុមហ៊ុននឹងធ្វើការដាក់បង្ហាញតាមតាមរយៈបណ្ដាញសង្គមក៏ដោយជាពលរដ្ឋរបស់ខ្លួននៅក្នុងខែវិច្ឆិកាហ្នឹងថ្ងៃទី24ហ្នឹងតែម្ដងអញ្ចឹងបងប្អូនយើងចាំអត់មើលទាំងអស់គ្នាថាតើអ្វីដែលថ្មី អហើយតើគឺជា generation របស់ Ranger ទាំងម៉ាស៊ីនទាំងការបំពើនឹងបច្ចេកទេសបច្ចេកវិទ្យាផ្សេងៗថាតាវីអស់ចាស់មិនដែលឬក៏អត់ដោយសារតែមួយរយៈនេះយើងបានឃើញហើយថារថយន្តជាច្រើនលក្ខណៈ pick up បានបញ្ចេញនៅរថយន្តរបស់ខ្លួនផងដែរមានដូចជាពពក Tundra មានដូចជាពពក Revan អម៉ាក់សដេះឬក៏ Escalade SUV ឲ្យផ្សេងៗក៏បានបង្ហាញរថយន្តជាលក្ខណៈ pick up របស់ខ្លួនផងដែរ ហើយយើងផ្លាច់មែនតាំង Toyota ក្តីចូលមកដល់ឆ្នាំ2021នេះយើងឃើញថាគេតែងតែដាក់បង្ហាញរថយន្តបូករួមជាមួយនឹងលក្ខណៈថា camping កាបោះតងឬក៏លក្ខណៈថា adventure ដែលយើងឲ្យឈ្មោះថាការដំណើរផ្សងព្រេងកំសាន្តឲ្យផ្សេងផ្សេងអញ្ចឹងរថយន្តជាច្រើនដែលគេ design មកតម្រូវជាលក្ខណៈការដើរកំសាន្តតាមផ្លូវកលុកកលាក់ឬក៏ដំណើរផ្សងព្រេងផ្សេងផ្សេងបាទ អញ្ចឹងទូបីយ៉ាងណាបងប្អូនចាំអត់មើលបាទជាមួយខ្ញុំទាំងអស់គ្នានៅថ្ងៃទី24ខែវិច្ឆិកានឹងតែម្ដងតាតា Ranger The Generation របស់គេ What is the amazing បាទហើយអរគុណច្រើនសម្រាប់ការចូលមទស្សនាបងប្អូនអាចចុច Like ហើយនឹងចុច Subscribe ទៅលើ Channel ក៏ដូចជា Page របស់អ្នកលូ IT បានផងដែរសម្រាប់ Page ថ្មីរបស់ខ្ញុំឈ្មោះថា Page បន្ទាប់មកសរសេរជាភាសាជាតិយើងថាអ្នកលូ IT អញ្ចឹងបងប្អូនអាចចូលទៅ Search រកនៅក្នុង Facebook បានដល់គ្រាន់តែវាជាអសរឡាថាំងថា Page បន្ទាប់មកវាជាអសរភាសាជាតិយើងថាអ្នកលូ IT ប៉ណ្ណឹងទៅគឺឃើញ Page ថ្មីរបស់ខ្ញុំហើយដោយសារតែ Page ចាស់គឺ Error គឺខូចបាត់ទៅហើយ អញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានចូលមកទស្សនារបស់បងប្អូនទាំងអស់គ្នាខុសត្រូវលើលុះខាត់កន្លែងណាសម្បជាស្រ័យហើយមួយវិញទៀតផងដែរបងប្អូនត្រូវការឆិច្ចមើលប្រវត្តិឡានមកតើក្រោយមានបញ្ហាកន្លាប់រេងធុរតាក់ឬក៏ឡាននឹងប្រើនៅរອດណាមួយប្រើបានប៉ុន្មានម៉ាយហើយឡាននេះមានបញ្ហាកាលឡើងរូបភាពនិងលក្ខណៈពិសេសរបស់វាយ៉ាងម៉េចយ៉ាងម៉េចនោះលោកអ្នកអាចធ្វើការឆិច្ចបានជាមួយនឹងផេក IT Auto ឆិច្ចបានផងដែរ ដល់តែយើងធ្វើការឆែកជាមួយនឹងអូតូឆែកហើយយើងនឹងធ្វើការ verify នៅព័ត៌មានចេញពី website ចំនួន2បន្ថែមទៀតដើម្បីធ្វើឲ្យប្រកាសថាព័ត៌មានរបស់ร้านលក់អ្នកពិតជាអស្ចារ្យពិតជាត្រឹមត្រូវ100%ទំនុកចិត្តតែម្ដងហើយបងប្អូនធ្វើការលក់លានអាចធ្វើការត្រានត្រងឲ្យជួយពិនិត្យសកម្មភាពร้านតាមរយៈនេះខ្ញុំជួបបងប្អូននៅវីដេអូបន្តទៀតអរគុណសម្រាប់ការចូលមកទស្សនានឹងការគាំទ្រ